បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីនិងកញ្ញានិងប្រិយមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live video របស់ខ្ញុំបាទនៅក្នុង page ខ្មែរ ebook បាទអញ្ចឹងនៅថ្ងៃនេះជូនមេរៀនមួយគឺ3ចំណុចដើម្បីជោគជ័យជាមួយនឹង homepage ខ្មែរ ebook បាទតែ3ចំណុចទេពុកម៉ែបងប្អូនតែ3ចំណុចទេតែខ្ញុំទទួលបានជោគជ័យជាមួយនឹងការធ្វើអាជីវកម្មបណ្ដាញទីផ្សារបាទអញ្ចឹងមេរៀននេះគឺខ្ញុំផ្ដល់ជូនទៅពុកម៉ែបងប្អូនលោកលោកស្រីនិងនាងកញ្ញានិងប្រិយមិត្តបាទទាំងអស់ដែលនិយមបាទចូលចិត្តរកស៊ីតាមអាជីវកម្មបណ្ដាញបាទអាជីវកម្មបណ្ដាញទីផ្សារដែលយើងហៅថា network marketing បាទ network marketing នោះអាជីវកម្មបណ្ដាញណាបាទអាជីវកម្មបណ្ដាញល្អណាស់ពុកម៉ែបងប្អូនណាល្អណាស់ក៏ប៉ុន្តែមានអ្នកមួយចំនួនក៏ធ្វើអាជីវកម្មបណ្ដាញមិនបានជោគជ័យដែរដោយសារតែការគិតខុសមានពុកម៉ែបងប្អូនប្រកាសជាធ្លាប់ឮហើយអ្នកខ្លះមិនចង់ស្ដាប់ទីផ្សារបណ្ដាញ network marketing គ្រាន់តែគេឮគេអ្នកខ្លះគេមិនចង់ស្ដាប់អ្នកខ្លះគេមិនចង់ឮបាទហេតុអីដោយសារអ្នកដែលគាត់មិនចង់ស្ដាប់មិនចង់ឮនោះដោយសារគឺគាត់ធ្វើមិនទទួលបានជោគជ័យជាមួយនឹងទីផ្សារបណ្ដាញដោយសារការសម្រេចចិត្តខុសដោយសារការធ្វើខុសរបស់គាត់ទើបគាត់មិនទទួលបានជោគជ័យជាមួយនឹងទីផ្សារបណ្ដាញឥឡូវនេះខ្ញុំផ្ដល់នូវមេរៀនមួយដែលមាន3ចំណុចដែលធ្វើឲ្យយើងជោគជ័យជាមួយនឹងទីផ្សារបណ្ដាញបាទគឺ network marketing ហ្នឹងថាតើយើងធ្វើយ៉ាងម៉េចដើម្បីយើងទទួលបានជោគជ័យជាមួយនឹងទីផ្សារបណ្ដាញ network marketing តោះពុកម៉ែបងប្អូនយើងស្ដាប់ទាំងអស់គ្នាជាភាសាសិស្សនិស្សិតកម្មករកម្មការនីហើយមិត្តភ័ក្ដិទាំងឡាយដែលនិយមរកស៊ីបាទរកស៊ីជាមួយនឹងទីផ្សារបណ្ដាញគឺបណ្ដាញទីផ្សារ network marketing ហ្នឹងបាទកុំឲ្យចេះតែលឺគេថាណាតើឥឡូវជោគជ័យមាន3ចំណុចទេណាពុកម៉ែបងប្អូនមាន3ទេឥឡូវចំណុចទី1ចំណុចទី1គឺកត្តាក្រុមហ៊ុនបាទកត្តាក្រុមហ៊ុនណាចំណុចទី1ហើយចំណុចទី2គឺកត្តាមេដឹកនាំអ្នកគ្រប់គ្រងក្រុមហ៊ុននឹងឯងណាចំណុចទី2ហើយចំណុចទី3ដែលយើងតែធ្វើយើងទៅទូបានជោគជ័យជាមួយនឹងទីផ្សារបណ្ដាញ network marketing ដែរចំណុចទី3គឺខ្លួនឯងហ្នឹងបាទខ្លួនឯងហ្នឹងពិតប្រាកដណាស់ទីផ្សារបណ្ដាញហើយបណ្ដាទេ network marketing มันដែលមាន network ណាបោកយើងទេណាมันដែលមានទេមានតែមនុស្សទេតែគេបោកណាតោះ3ចំណុចហ្នឹង3ចំណុចធំធំហ្នឹងមានអីខ្លះមានទី1កត្តាក្រុមហ៊ុនទី2កត្តាមេដឹកនាំអ្នកគ្រប់គ្រងក្រុមហ៊ុនហ្នឹងទី3កត្តាខ្លួនឯងកត្តាក្រុមហ៊ុនពុកម៉ែបងប្អូនត្រូវបើចង់ធ្វើបាទបើចង់ធ្វើទីផ្សារបណ្ដាញបើចង់រកស៊ីបែបបណ្ដាញទីផ្សារហើយតែ network marketing ពុកម៉ែបងប្អូនទៅសិក្សាពីក្រុមហ៊ុនហ្នឹងសិនសិក្សាទី1ដែលថាក្រុមហ៊ុនហ្នឹង
មានពិតប្រកបអត់ក្រុមហ៊ុននឹងមានច្បាប់ត្រឹមត្រូវទេមានច្បាប់ទម្លាប់ត្រឹមត្រូវទេក្រុមហ៊ុននឹងក្រុមហ៊ុនពិតប្រកបក្រុមហ៊ុនមានច្បាប់ទម្លាប់ត្រឹមត្រូវក្រុមហ៊ុននឹងមានផលិតផលដែលល្អណាផលិតផលដែលល្អចាំបាច់ដែរហើយទៅនៅឥឡូវកាលថាក្រុមហ៊ុនមានអស់ហើយអាហ្នឹងទី1ក្រុមហ៊ុនមានច្បាប់ត្រឹមត្រូវមានចុះបញ្ជីការត្រឹមត្រូវក្រុមហ៊ុនមានផលិតផលល្អល្អអូខេវាអស់អីលើហ្នឹងឯងកត្តាក្រុមហ៊ុនមានប៉ុណ្្នឹងទេក្រុមហ៊ុនមានច្បាប់ត្រឹមត្រូវចប់ហើយក្រុមហ៊ុនមានច្បាប់ត្រឹមត្រូវមានផលិតផលល្អល្អហើយវាចប់ហើយតែកត្តាទី2ដែលសំខាន់ជាងគេណាកត្តាទី2ដែលសំខាន់ជាងគេអីគេកត្តាមេដឹកនាំអ្នកគ្រប់គ្រងហ្នឹងអញ្ចឹងពុកម៉ែបងប្អូនគិតមើលកត្តាទី2កត្តាមេដឹកនាំឬក៏អ្នកយារ៉ាអ្នកគ្រប់គ្រងក្រុមហ៊ុនឬក៏អ្នកដែលទៅនាំអាក្រុមហ៊ុនហ្នឹងមកមកស្រុកយើងហ្នឹងណាបើទៅនាំពីគេមកមកស្រុកយើងហ្នឹងអាអ្នកទៅនាំមកហ្នឹងកត្តាទី2មើលអាហ្នឹងមើលអាអ្នកនាំមកមួយណាណាមួយណាអឺមមើលគាត់ថាតើគាត់ធ្លាប់នាំក្រុមហ៊ុនមកប្រមាណហើយមកស្រុកខ្មែរតើគាត់ធ្លាប់រត់ចោលគេយករបស់គេយកគេមកបោះចោលនៅស្រុកខ្មែរប្រមាណហើយមើលកន្លែងហ្នឹងទៅដឹងទេបងបើសិនជាបងប្អូនជ្រើសរើសក្រុមហ៊ុនហ្នឹងក្រុមហ៊ុនវាក្រុមហ៊ុនគេល្អហើយក្រុមហ៊ុនគេត្រឹមត្រូវគេមានផលិតផលត្រឹមត្រូវហើយតើអាអ្នកនាំមកនោះវាមិនត្រឹមត្រូវអាអ្នកមកវាមិនត្រឹមត្រូវបងប្អូនធ្វើជាមួយក៏វាអត់ប្រយោជន៍ដែរណាអញ្ចឹងតើតែអ្នកនាំអស់ហ្នឹងក៏វាល្អដែរអញ្ចឹងនិយាយមកទៅមួយដែរប្រយ័ត្នអឺជួបមេដឹកនាំដែលទៅនាំក្រុមហ៊ុនគេមួយមកស្រុកខ្មែរយើងហើយមកគៀកងបាទគៀកងម៉ែយើងមិត្តភក្តិនឹងឲ្យធ្វើរាប់រយរាប់ពាន់នេះដាក់ឲ្យធ្វើហើយគេកែនបាទគេហៅឲ្យធ្វើគេទជួលសន្តាគារធ្វើអឺធ្វើជាសិក្ខាសាលាភ្លុកទឹកភ្លុកដីណាធ្វើអញ្ចឹងវាល្អហើយក៏ប៉ុន្តែបើសិនជាមេដឹកនាំហ្នឹងគាត់ធ្លាប់តែនាំមកហើយយកគេមកបោះចោលហើយទៅនាំថ្មីមកមួយទៀតយកថ្មីមួយមកទៀតយកគេមកបោះចោលហើយទៅនាំថ្មីមកមួយទៀតបើចេញឯសេរីហ្នឹងមកបាច់ធ្វើជាមួយទេណាចេញសេរីហ្នឹងមកបាច់ធ្វើជាមួយទេវាអត់ប្រយោជន៍ទោះបីពុកម៉ែបងប្អូនខំប្រឹងប្រែងបាទខំប្រឹងប្រែងឲ្យងាប់ទៀតក៏វាមិនបានជោគជ័យដែរបើយករបស់គេមកបោះចោលតែរហូតហ្នឹងវាជោគជ័យស្អីនិយាយជាក់ស្ដែងនិយាយឲ្យត្រង់ណាតាំងពីខ្ញុំធ្លាប់ស្គាល់ network marketing មកដល់ថ្ងៃនេះយូរឆ្នាំជាង10ឆ្នាំបាទជាង10ឆ្នាំខ្ញុំស្គាល់ network marketingខ្ញុំមិនដែលឃើញក្រុមហ៊ុនណានៅប្រទេសគេណោះបិទវានៅឡើយទេមិនគេមិនស្គាល់បានបិទវាទេចុះរឿងអីដែលថាក្រុមហ៊ុនគេអត់រឿងអីដែលថាក្រុមហ៊ុនគេបោក
វាអត់មានទេអត់មានទេយើងខ្លួនឯងហ្នឹងទៅនាំមួយមក3 4ខែបាត់ចំអោលមកមក3 4 5ខែបាត់ចំអោលមួយមក3 4 5ខែបាត់ចំអោលមួយមក3 4 5ខែបាត់ចំអោលបាទតាអាក៏មុនពីមុនពីមុនមកដល់ឥឡូវឥឡូវទៅមើលនៅដដែលគេនៅដាល់ធម្មតានៅប្រទេសគេនៅថៃគេនៅដាល់ធម្មតាហ្នឹងគេយកបើយកពីថៃមកតែយកគេមកលក់មុខស្រុកឯងអាហ្នឹងប្រហែលជានាំគេមកមកធ្វើគេស៊ីក៏មិនដឹងឬក៏យ៉ាងម៉េចញ៉ាយ៉ាដឹងអាហ្នឹងប៉ុន្តែគ្រាន់តែថាថ្ងៃនេះនិយាយ3ចំណុចហ្នឹងគឺចំណុចទី1ក្រុមហ៊ុនចំណុចទី2អ្នកនាំមកហ្នឹងអ្នកគ្រប់គ្រងក្រុមហ៊ុនហ្នឹងនាំមកហ្នឹងគាត់មានប្រវត្តិនាំគេយកមកបោះចោលក៏ធ្វើជាមួយគាត់នាំគាត់មានប្រវត្តិថានាំយើងរត់ទៅលើកទៅធ្វើជាមួយគាត់ហើយថ្ងៃហ្នឹងនាំយើងទៅធ្វើជាមួយគាត់ហ្នឹង3ខែក្រោយនាំយើងទៅធ្វើទៅធ្វើជាមួយគាត់ឡើងផ្សេងទៀត3ខែក្រោយទៀតនាំយើងទៅធ្វើអាកន្លែងផ្សេងទៀត3 4 5ខែក្រោយទៀតនាំយើងទៅអាកន្លែងផ្សេងទៀតអានឹងគេហៅថាមែន mobile business ទេមែន mobile network ទេណាចាប់ business លើកជើរត់ណាអាកបីស៊ីស្រូវហ្នឹងយើងខ្លាចអាហ្នឹងខ្ញុំសួរមើលបើសិនជាមានអាសេរីសេរីអញ្ចឹងអញ្ចឹងអញ្ចឹងពួកម៉ែបងប្អូននៅធ្វើមួយអត់នេះនៅធ្វើអាចបានប្រយោជន៍អីទេអញ្ចឹងបានឈប់កម្មឲ្យគេនោមទៅបាទឈប់ទៅត្រពងទៀតមែនល្មមឈប់កម្មក្រឲ្យគេនោមហីណាត្រូវភ្ញាក់រលឹកឡើងកម្មកោ network ទាំងឡាយបាទហេតុអីបានខ្ញុំនិយាយកម្មកោ network និងអ្នក network ឃើក្នុងនាមគេបើក្រុមហ៊ុនផ្សេងអ្នកនាំមកផ្សេងតែអាយើងទៅឈុលឆលតាមគ្នាវាមិនខុសវាមិនខុសអីពីកម្មកោទេវាមិនខុសអីពីកម្មកោ network ទេទៅបំរើតែគេហ្នឹងទៅត្រតពងឲ្យគេនោមទៅកាន់ឲ្យគេហ្នឹងកាន់ក្អឲ្យគេហ្នឹងអញ្ចឹងមុំឈប់ហ่ะបាទការចំណុចហ្នឹងហើយខ្ញុំមិនស្អប់ក្រុមហ៊ុនដែលនាំទៅពីថៃពីម៉ាឡេពីកូរ៉េពីជប៉ុនពីបារាំងស្អីណាខ្ញុំមិនស្អប់ក្រុមហ៊ុនគេទេពួកខ្ញុំឃើញក្រុមហ៊ុនគេនៅដើរតែដដែលហ្នឹងបាទរាល់ថ្ងៃគេនៅដើរតែដដែលនៅដើរតែទាំងអស់ហ្នឹងមានក្រុមហ៊ុនណាមួយដែលមិនដាស់នៅដើរទាំងអស់ហ្នឹងមានក្រុមហ៊ុនណាដួលអត់ហ្នឹងប៉ុន្តែហេតុអីបានអ្នកនៅស្រុកណៃមួយចំនួនគាត់ធ្វើថាថានេះធ្វើបង្កើតនោះធ្វើបង្កើតធ្វើបានបានស្អីបានបើមិនទាន់បាន3ខែផងអាគ្នានេះទៅធ្វើទៅចោះឈ្មោះមួយយើងទាន់បាន3ខែផងយើងនាំអាថ្មីមកទៀតអាហៅគ្នាទៅបងលុយធ្វើអាថ្មីទៀតបាន3 4ខែហៅយើងទៅបងលុយធ្វើអាថ្មីមួយទៀតឲ្យតែសេរីហ្នឹងហ្នឹងហៅឲ្យលើកជើរត់តែហៅគេទៅតាមគេទៅតាមលើកទី1លើកទី2គេទៅតាមលើកទី3ទៅតាមអាតែលើកទី4លើកទី5ទៅប្រហែលគេលែងដើរតាមហើយអ្នកដែលដើរតាមក៏គេមិនលំងងទៀតដែរថ្ងៃនេះណាហើយពុកម៉ែបងប្អូនដែលមើលឃើញវីដេអូខ្ញុំនិយាយនេះបាទ
យកពិចារណាទាំងអស់គ្នាយើងឲ្យយើងមានខួរក្បាលយើងចេះពិចារណាថាអ្វីដែលល្អអ្វីដែលអាក្រក់ណាអ្វីដែលពិបាកប្រកបយើងកុំចេះតាមម៉ៃអញ្ចឹងបាទខ្ញុំខ្ញុំលើកឡើងពីរឿង3ចំណុចដើម្បីជោគជ័យជាមួយនឹង network marketing ចឹងតោងចំណុចហ្នឹងព្រោះដោយសារមានអ្នកមួយចំនួនខកចិត្តជាច្រើនរហូតដល់អ្នកមួយចំនួនគាត់និយាយថាបាត់ពិសោធន៍ជាមួយ network marketing វាគ្មានតម្លៃសម្រាប់គាត់ណាគាត់ថាបានបន្សល់ទុកនៅតែភាពឈឺចាប់បន្សល់ទុកនៅតែភាពឈឺចាប់បន្សល់ទុកនៅតែការបាត់បង់នៅសេរីភាពបាត់បង់នៅទំនាក់ទំនងខាតពេលវេលាខាតលុយបាត់ទំនុកចិត្តហើយអ្នកមួយចំនួននឹងគាត់ថាក្រុមហ៊ុននេះចេះក្រុមហ៊ុននោះចុះប៉ុន្តែដល់តែពេលខ្ញុំមើលអាក្រុមហ៊ុនទាំងអស់នៅទាំងអស់គេដើរទាំងអស់ហើយគេដើរខ្លាំងទៀតហើយគេមិនត្រឹមដើរតែឆ្នាំទីឆ្នាំហ្នឹងគេដើរ10ឆ្នាំមកហើយអ្នកក្រុមខ្លះនៅប្រទេសគេគេនៅដើរដែរ10ឆ្នាំហើយឯងយកមកដល់3ខែហ្នឹងទៅទៀតហើយទៅយកមកទៀតហើយហើយវាមិនចេះខ្មាស់គេហើយក៏ចង្រៃយ៉ាងហ្នឹងណាអញ្ចឹងមិញបានពីចំណុចចំណុចទី1ក្រុមហ៊ុនក្រុមហ៊ុនមានក្រុមហ៊ុនតាមត្រូវណាក្រុមហ៊ុនតាមត្រូវមានតែក្រុមហ៊ុនមានច្បាប់មានទម្លាប់តាមត្រូវហើយដល់ពីចំណុចទី2កត្តាមេដឹកនាំអ្នកគ្រប់គ្រងអ្នកនាំមកអ្នកនាំក្រុមហ៊ុនមកហ្នឹងបាទតាមត្រូវអត់បើគាត់ប្រភេទមេដឹកនាំហៅថាប្រភេទមេដឹកនាំ8ស៊ីស្រូវឬមេដឹកនាំលើកកិច្ចរត់ទេកុំធ្វើឲ្យមួយកុំកាន់ពងឲ្យទៀតណាហើយចំណុចទី3ណែតែ3ហ្នឹងឯងតែ3ចំណុចហ្នឹងនេះបាទចំណុចទី3ខ្លួនឯងបាទចំណុចទី3គឺខ្លួនឯងខ្លួនឯងយ៉ាងម៉េចតោះបាទខ្លួនឯងសម្រេចចិត្តថាធ្វើជាមួយនឹងក្រុមហ៊ុនហ្នឹងហើយណាយើងសិក្សាពីក្រុមហ៊ុននឹងច្បាស់ហើយស្គាល់ក្រុមហ៊ុននឹងហើយស្គាល់ផលិតផលហើយយល់ច្បាស់ហើយស្គាល់អ្នកគ្រប់គ្រងហើយកត្តាខ្លួនឯងគឺខ្លួនឯងត្រូវគិតឲ្យបានដិតដល់ដល់ខ្លួនឯងថាតើយើងនឹងធ្វើកើតមិនកើតតើយើងនឹងអាចបោះបង់ចោលដែរទេបើយើងធ្វើប៉ុណ្ណឹងណាយើងគិតខ្លួនឯងឲ្យច្បាស់សិនកុំអាឮតាមតែគេថាឮតាមតែគេថាគេអួតអញ្ចេះចុះអញ្ចេះចុះតាមតែគេហើយខ្លួនឯងអត់មានយកអាគូក្បាលទៅគិតអាហ្នឹងក៏វាមិនជោគជ័យដែរខ្ញុំប្រាប់បើសិនជាឮតែគេថាឮតែគេអួតឬតែគេអូសទាញឲ្យធ្វើកុំថាឡើយ3ក្រុមហ៊ុន4ក្រុមហ៊ុនធ្វើមួយជីវិតហ្នឹងទៅក៏វាមិនជោគជ័យដែរធ្វើមួយជាតិធ្វើមួយជីវិតធ្វើមិនជោគជ័យដែរណាអានឹងមួយហើយមួយទៀតអាចចោះឈ្មោះដោយសង្ឃឹមគេណាសង្ឃឹមគេជួយអានឹងក៏អត់ប្រយោជន៍ដែរបើយើងសម្រេចចិត្តចោះយើងគិតថាយើងធ្វើបានក្នុងហ្នឹងខ្ញុំពិតជាធ្វើបាន
ខ្ញុំមានពេលវេលាអាចធ្វើបានខ្ញុំធ្វើបានប៉ុណ្្នឹងកាយប៉ុណ្្នឹងទោះបីជាយ៉ាងណាខ្ញុំមិនបោះបង់ចោលខ្ញុំគិតធ្វើបានហើយខ្ញុំមិនពឹងអ្នកដទៃទេណាយើងកុំគិតទៅពឹងគេតាចុះឈ្មោះដោយសារគេដើម្បីគេពឹងពាក្យដោយសារគេទេសង្ឃឹមលើគេទាំងស្រុងគេចង់ទៅអត់ប្រយោជន៍គាត់ខ្ញុំនិយាយយ៉ាងប្រដាក់យើងចុះឈ្មោះបងប្អូនភេទច្រើនច្រើនណាចុះមួយឡាននេះគេខ្លាំងអានោះខ្លាំងមេនេះខ្លាំងចុះមួយអានោះខ្លាំងចុះមួយខ្លាំងអាងអញ្ចឹងចុះអាខ្លួនឯងហ្នឹងគិតតែសង្ឃឹមគេរហូតទៅហើយគិតតែចុះឲ្យដេកស៊ីហ្មងឯងមិនបាទអញ្ចឹងវាអត់ប្រយោជន៍អញ្ចឹងបាក់ចុះទេហើយបើចុះហើយធ្វើចាំចុះហើយបើចុះហើយសង្ឃឹមលើគេកុំចុះចុះហើយមិនធ្វើក៏កុំចុះណាបាទក្នុងនាមអ្នកធ្វើ Never អញ្ចឹងជាពិសេសខ្ញុំបាញ់ឯណាទៅព្រោះខ្ញុំក៏ជាអ្នកធ្វើបណ្ដាញទីផ្សារមួយដែរណាខ្ញុំធ្វើបណ្ដាញទីផ្សារមួយដែរតែខ្ញុំមិនដែលបានទៅនាំក្រុមហ៊ុនពីណាយកមកបោះចោលទេបាទខ្ញុំមិនដែលទៅនាំក្រុមហ៊ុនគេយកមកលក់មុខនៅស្រុកខ្មែរអាហ្នឹងមួយហើយសូមប្រកាសអញ្ចឹងព្រោះខ្ញុំធ្វើ network ដែរថ្ងៃនេះខ្ញុំធ្វើ network marketing ណាបណ្ដាញសង្គមខ្មែរ ebook បាទក៏ជា network ដែរក៏ប៉ុន្តែខ្ញុំសូមហាមមួយហ្មងបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តភក្តិណាស្ដាប់ឃើញខ្ញុំនិយាយហើយចង់ចុះឈ្មោះជាសមាជិកខ្មែរពុកចុះធ្វើបាទប៉ុន្តែនិយាយនេះហើយនិយាយនេះហើយបើចុះធ្វើចាំចុះណាបើចុះសង្ឃឹមលើខ្ញុំជួយមិនបាច់ចុះទេនិយាយនេះណានឹងបាទសង្ឃឹមលើខ្ញុំជួយឬក៏សង្ឃឹមលើគេជួយមិនបាច់ចុះទេចុះធ្វើចាំចុះតែបើអញ្ចឹងបាទខ្ញុំចុះខ្ញុំប្រឹងប្រែងធ្វើហើយគ្រូជួយខ្ញុំផងខ្ញុំជួយវិញទៅមកទៅវិញទៅមកយើងជួយគ្នាយើងសាមគ្គីគ្នាអាហ្នឹងបាទអាហ្នឹងបាទយើងធ្វើដែរខ្ញុំក៏ធ្វើទាំងអស់គ្នាបាទបាទតែបើថាចុះហើយមិនធ្វើទេមិនបាច់ចុះហើយកុំឲ្យខាតលុយណាកុំឲ្យខាតលុយហើយចុះសង្ឃឹមគេក៏កុំចុះណាបងប្អូនគិតមើលបើសិនជាបងប្អូនចុះឈ្មោះហើយបងប្អូនមិនធ្វើវាបានស្អីទៅវិញវាអត់ប្រយោជន៍ទេក្រុមហ៊ុនណាក៏ដូចក្រុមហ៊ុនណាដែរវាមិនដែលឲ្យលុយមនុស្សអត់ធ្វើទេណាជឿខ្ញុំទៅវាមិនដែលទេអញ្ចឹងអីបើថាចុះអត់ធ្វើមិនបាច់ចុះអាហ្នឹងមួយតែបើថាចុះធ្វើរបស់យើងធ្វើជាមួយគ្នាសាមគ្គីនេះខ្ញុំជួយអ្នកនេះប្រឹងប្រែងធ្វើជួយគ្នាទៅវិញទៅមកជោគជ័យហើយប្រកាសជាជោគជ័យហើយមិនបរាជ័យទេណាយើងគិតទៅគិតឡើងហ្នឹងបងប្អូនគិតមើលវាមិនខុសពីក្របពោកមួយក្របដែលបងប្អូនយកទៅកប់ចោលហើយមិនទៅមើលទេយកទៅកប់ចោលក្តារព្រៃមិនទៅមើលទេវាមកស៊ីអស់តែគ្មានបានទេណាទៅពីបងប្អូនដាំស្វាយក៏បងប្អូនត្រូវដាក់ជីស្រោចទឹកស្រោចដីណាធ្វើរបងគាត់វាបាញ់ថ្នាំដែរបានបងប្អូនទទួលបានផលមិនចឹងហើយបងប្អូនទៅធ្វើការឲ្យគេក៏យើងប្រឹងប្រែងធ្វើការឲ្យគេពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យឬក៏ទៅថ្ងៃម៉ោងនេះមិនគេឲ្យលុយវាអត់មានកន្លែងណាដែលយើងមិនធ្វើបានលុយហើយបើយើងទៅលក់តំណែងឲ្យគេក៏ចឹងដែរណាចឹងដូចគ្នាគាត់ថាការងារខ្លះវាលំរាំងលំបាកខ្លាំងតិចខ្លះហាងស្រួលតិចចឹងបើតែខ្ញុំនិយាយរឿងខ្មែរ e-book ថាវាស្រួល
ធ្វើប៉ុន្តែមិនមែនមានន័យថាស្រួលចុះឈ្មោះចោលហើយបានលុយណាស្រួលសម្រាប់អ្នកធ្វើបានលុយសម្រាប់អ្នកធ្វើជោគជ័យសម្រាប់អ្នកធ្វើតែអញ្ចឹងมันស្រួលសម្រាប់អ្នកមិនធ្វើมันបានលុយក៏មិនមែនសម្រាប់អ្នកមិនធ្វើมันជោគជ័យក៏មិនសម្រាប់អ្នកចុះចោលដែរអញ្ចឹងសូមផ្ដាំមកហើយកន្លែងហ្នឹងណាកន្លែងកន្លែងចុះឈ្មោះមកធ្វើជាមួយខ្ញុំអត់បានលុយហើយបន្ទោសខ្ញុំអត់ទេអត់និយាយគ្នាហើយអត់អត់ទទួលស្គាល់ទេហេតុអីបានមិនទទួលស្គាល់ពីព្រោះថាមានមនុស្សជាច្រើនណាគេធ្វើហើយគេបានខ្វាយអ្នកដែលធ្វើបានហើយចុះយើងមកអ្នកដែលអត់បានហ្នឹងវាស្អីណាអញ្ចឹងទៅបន្ទោសខ្លួនមុនគឺមិនណាបន្ទោសខ្មៃបុកមកកើតມັນកើតមិនបើខ្ញុំធ្វើបានលីដឺមួយចំនួនទៀតគេធ្វើបានគេបានគ្រប់គ្នាមកកកគេបានឲ្យចូលអាខ្លួនឯងមិនបានហ្នឹងហេតុអីបានទៅបន្ទោសគេមិនកើតមកវិញខ្លួនឯងហ្នឹងមិនកើតណាអញ្ចឹងយើងកន្លែងហ្នឹងឥឡូវមើលវីដេអូហ្នឹងហើយបើសម្រេចចិត្តបានច្បាស់ធ្វើជាមួយខ្ញុំត្រូវខលគ្រូខ្ញុំថាលោកគ្រូជួយខ្ញុំអត់លោកគ្រូជួយតែចុះគ្រូធ្វើវិញចុះនឹងខាងណៃធ្វើអត់បើប្រាំងខ្ញុំជួយអានឹងជួយនឹងវិញមកបើអត់ទេមិនចុះខ្ញុំមានចង់បានលុយអីចុះក្រុមខ្ញុំមួយនេះណាចុះឲ្យមិនជោគជ័យដែរហ្នឹងបាទអញ្ចឹងតោះអញ្ចឹងចំណុចទី3កតាខ្លួនឯងណាហ្នឹងកតាខ្លួនឯងអញ្ចឹងតាកតាក្រុមហ៊ុនកតាអ្នកគ្រប់គ្រងក្រុមហ៊ុនដែលនាំក្រុមហ៊ុនមកហ្នឹងនឹងកតាខ្លួនឯងប៉ុន្តែក៏វាសំមុខដែរណាវាសំហើយវាសំមុខហើយវាសំមុខហើយសម្រាប់អាអ្នកដែលបរទេសនិយមសំមុខហើយសម្រាប់អ្នកបរទេសនិយមឯងហៅមកធ្វើnetwork ជាមួយឯងបោះខ្មែរក្រុមហ៊ុននៅខ្មែរស្គាល់គ្នាអត់ធ្វើជាមួយទេថាអត់ធ្វើជាមួយថាក្រុមហ៊ុនហ្នឹងនៅខ្មែរអាគារតូចពេកណាក្រុមហ៊ុននៅខ្មែរអាគារតូចពេកធ្វើមិនកើតទេហើយផលិតផលយកអស់គេមកលក់ហ្នឹងចុះអាក្រុមហ៊ុនណាមិនយកផលិតផលគេលក់ឯងគួរមកហើយក្រុមហ៊ុនណាបើកមកអាគារបញ្ញាហ្នឹងឯងវាសំមុខអីបរទេសនិយមពេកទៅរកគេធ្វើមួយគ្រូផាត់មិនកើតទេព្រោះគ្រូផាត់អត់ឡានទៅលើជីហេអត់ឡានទៅលើជីធ្វើមិនកើតទេអាគារវាតូចពេកមានអ្នកនិយាយអញ្ចឹងឥឡូវទៅធ្វើមួយអានេះអាអាគារធំហ្នឹងទៅវាបានខ្ញុំមិននិយាយណាខ្មែរយើងខ្មែរយើងវាអញ្ចឹងតអញ្ចឹងតែវាដឹងខ្លួនហ្នឹងដល់អញ្ចឹងហើយធ្វើមួយឯងសិតអូធ្វើអីបោះខ្មែរហ្នឹងអាគារតូចហ្នឹងស៊ីស្ទឹមទៅទេនៅខ្មែរហ្នឹងយកផលិតផលគេលក់ហ្នឹងធ្វើមិនកើតទេណោះទៅមកគេក្រុមហ៊ុនគេធំមកវិថៃគេជួលអាគារធំមួយខែ5,000ដុល្លារក្រុមហ៊ុនគេបានលុយមានគេជោគជ័យគ្រប់បែបយ៉ាងហ
ហើយមួយខែគេឲ្យចំណេញ2 30,000 ដុល្លារទៅធ្វើអីមួយ group ហ្នឹងតលតែពេលគេបោកមកម៉ៃទាំងអស់មកម៉ៃទាំងអស់សំមុខឯងអាហ្នឹងសំបជាផងព្រោះថ្ងៃមិញថ្ងៃមិញមានណាអឺស្អីគេតែមកមិនលោកគ្រូធ្វើការហ្នឹងមិនស្រួលអញ្ចឹងដល់ខ្ញុំក៏ប្រាប់តាមតំណែងតំណងទៅរកទីហ្នឹងឲ្យតែលឺអាក្រុមហ៊ុន network ដូចគុំដឹងបោកមកថាចឹងគេចឹងបាទខ្ញុំនិយាយថាចង់គាត់គិតមើលខ្លួនឯងណាគាត់គិតមើលខ្លួនឯងរត់រលសិតអាគីជីឡានទៅនៅសិតអាគីអាគីធំសិតអាគីជួលអាគីមួយខែ5,000ដុល្លារ10,000សិតអាគីធ្វើសិក្ខាសាលាម្ដង1,000នាក់2,000នាក់ដល់ពេលគេបោកម៉ៃទាំងអស់មកម៉ៃតាឯងធំធើងនេះម៉ែនេះអញ្ចឹងយើងមើលឥឡូវយើងមើលមានស្អីឲ្យយើងស៊ីទៀតមានស្អីមកឲ្យយើងទៀតបើវាយកលុយទៅជួលគេអស់ហើយហ្នឹងអាហ្នឹងគេហៅថាល្អមើលវាមិនល្អញ៉ាំណាបងប្អូនឯងបងវាមិនល្អញ៉ាំវាល្អមើលខ្ញុំនិយាយចាល្អមើលមិនល្អមើលជីម៉ងឡានទៅនៅ1 2ពោគេដាក់ទាំងហែគ្នាតែទៅនៅ2 3ដាក់ហែគ្នាមកក្រុមហ៊ុនទៅទៅដើម្បីឡងសេដើម្បីឡងសេតាក់ទាញកម្មករឲ្យទៅច្រើនបាទឲ្យទៅធ្វើជាមួយច្រើនអាតាក់ទាញអតិថិជនឲ្យទៅធ្វើច្រើនហើយអាអ្នកទៅធ្វើបញ្ឆោតទៀតទៅត្រោគេហ្នឹងហើយគេជួលអាគារគេខ្ពស់គេសុទ្ធតែថតអាគារគេខ្ពស់អាគារគេដកប្រមាណជាន់នោះអូខេតែឡងសេហ្នឹងលោកជួលអាគារនេះនំនេះមួយខែ5,000ដុល្លារ6,000ដុល្លារវូគេធ្វើឲ្យអាអ្នកចូលនោះវាមានផ្ទៃពូជជ្រោកជាងណាពូនេះជីសិតអាលុយស៊ីទំនើបទំនើបពូនេះជួលអាគារ5,000-6,000មិនមែនយើងក្រុមហ៊ុនធម្មតាទេអេមិនចេះយើងទៅពិចារណាមើលមួយខែចំណាយប៉ុន្មានអាគារហ្នឹងហើយបើຕົកថ្លៃអាជួលនឹងយកមកចែកបងប្អូនវិញញ៉ាំធូរអឺហើយដល់ពេលគេបោកមិនដែរដល់ពេលគេបោកអាក៏ដាក់បោះ setter អាខ្លះដាក់បោះ setter ឈឺចាប់អីវិញអាហ្នឹងមួយអាខ្លះទៀតដាក់អឺគ្មាននៃសម្រាប់ខ្ញុំតើទៀតអាខ្លះទៀតដាក់ទោះល្អយ៉ាងណាក៏ឈប់ធ្វើដែរក្រុមហ៊ុនមកវិថៃហ៎មិនជាឆាប់ចុះចាញ់ម៉េះខ្លាំងខ្ញុំប្រាប់ថាក្រុមហ៊ុនគេល្អគេនៅតែធ្វើធម្មតាដែរតែទៅមើលនៅបាក់វាដែរតែមានអាបិទទេហើយគេនៅដើរអញ្ចឹងខ្លួនឯងទេណាអញ្ចឹងសំមុខហើយអស់លោកដែលបាទទេនិយមខ្ញុំដឹងតាថ្ងៃនេះនិយាយមេរៀនផងតែប្រកបនៅអត្តន័យ
ដល់ឈឺចាក់ផងសម្រាប់អ្នកដែលធ្លាប់ជួបវិបត្តិហ្នឹងអញ្ចឹងអ្នកដែលធ្លាប់ជួបវិបត្តិហ្នឹងដាក់ឲ្យចប់ឲ្យដឹងហ่ะថាវិញមានអាមួយហ្នឹងនិយាយហ្នឹងវាអញ្ចឹងមែនអត់អាមួយហ្នឹងនិយាយអញ្ចឹងមែនអត់ហើយស្ដាប់មើលមិនដឹងថាវានិយាយអញ្ចឹងមែនវាពេញគាត់អញ្ចឹងមែនហ្នឹងហើយមានដែរអ្នកខ្លះបើយល់ដល់ថាយើងគេប្រាប់ថាមួយខែគេឲ្យចំណេញសិន10,000ដុល្លារ20,000ដុល្លារ30,000ហ៎ដែរអើយឈប់តើកុំមកវាហួសនិយាយឲ្យវាមានណាមានហេតុផលណាឥឡូវ10,000 20,000ដុល្លារហ្នឹងឥឡូវរោមតាំងពី10ឆ្នាំចុងក្រោយអ្នកដែលនៅធ្វើ network ឲ្យគេហ្នឹងអានេះបោះធៀងយំប្រហែលនេះហ្នឹងមាននរណាបាន500រៀលខែនៅកុំថាឡៃ500ក៏ឈ្មោះមិននៅហ្នឹងស្រួលទេបាទអញ្ចឹងមេរៀននេះបើយើងនិយាយតែមេរៀនសុទ្ធគេមិនសូវស្ដាប់ទេណោះនៅយើងតើតើបកខ្លះតែសូមអធិស្ឋានផងបាទពីព្រោះខ្ញុំនិយាយនេះខ្ញុំបាននិយាយចំក្រុមហ៊ុនណាមួយក៏មិនចំឈ្មោះអ្នកណាមួយដែរណាអញ្ចឹងអត់មាននរណាខឹងទេហើយបើសិនជាអ្នកនោះខឹងខ្ញុំចាប់អ្នកនោះលេងនោះហ្នឹងមិនចឹងមែនដែរព្រោះខ្ញុំនិយាយភាពជាក់ស្ដែងបាទភាពជាក់ស្ដែងធម្មជាតិវាអញ្ចឹងពិតប្រកបហើយខ្ញុំនិយាយពិតៗអញ្ចឹងជាក់ស្ដែងតែខ្ញុំនិយាយទូទៅពេលនិយាយទូទៅអត់មានចំឈ្មោះក្រុមហ៊ុននេះអត់មានចំក្រុមហ៊ុននោះពួកគេអត់មានខឹងយើងណាហើយក៏អត់មានចំឈ្មោះបុគ្គលពួកមានណាខឹងហើយបើសិនជាបុគ្គលណាមួយស្ដាប់ឮហើយគេខឹងបុគ្គលនោះមិនមែនមនុស្សទេហើយមិនថាមែននោះពួកហេតុអីបានត្រូវខឹងហើយបានស្ដាប់ឮបានត្រូវខឹងពួកគេមិនថាឲ្យយើងហ្នឹងគេថាទូទៅហ្នឹងហើយបើយើងមានខ្លួនយើងកែទៅសិនតែខ្មែរស្រឡាញ់ខ្មែរខ្មែរស្រឡាញ់ខ្មែរនេះនិយាយនេះដូចស្វាណាថាឆាជ្រើអានេះថាអនុថាខ្មែរស្រឡាញ់ខ្មែរមួយមួយមកខ្មែរស្រឡាញ់ខ្មែរមួយមកខ្មែរស្រឡាញ់ខ្មែរខ្មែរស្រឡាញ់ខ្មែរអាចអីណាគ្រាន់តែអ្វីដែលខ្មែរខ្លួនឯងធ្វើបានល្អឥតខ្ចោះមិនចង់គ្រប់គ្រងផងខ្លាចគ្រូផាត់នឹងមានណោះទៅគ្រប់គ្រងបាត់ថៃអាណានោះមកញ៉ៃៗនោះទៅបោកចឹងទៅដាក់ឡើងខ្មែរស្អីអូយគ្រប់ទៅបាញ់និយាយល្អជាងណាបាទបាទអាហ្នឹងខ្ញុំនិយាយចឹងរឿង network marketing ណា3ចំណុចបាទហើយសូមអរគុណច្រើនសូមអរគុណហើយការនិយាយនេះវារៀងខ្លាំងខ្លាំងតាយាយណាប៉ុន្តែនិយាយឲ្យស្ដាប់ឲ្យមានភាពឲ្យមានការឈឺចាប់ខ្លះ
បាទឲ្យមានការឈឺចាប់ខ្លះបាទបាទមនុស្សយើងមានការភាពរីចម្រើនដល់ស្ដាប់ទៅឈឺចាប់ហ្មងឈឺចាប់ដល់ខ្លួនឯងចាញ់បោកគេអាខ្លួនឯងភ្លើភ្លើទៅចុះតាមគេតាមតែគេប្រាប់អាខ្លួនឯងមិនចេះគិតមិនប្រឹងប្រែងធ្វើចុះមុខបោះចោលគេថាវាត្រូវត្រូវចឹងមែនឲ្យវាឈឺចាប់ខ្លះទៅបាទហើយបាទក៏សូមអរគុណច្រើនណាអឺអរគុណដល់ប្រិមិត្តបាទអរគុណដល់ចិត្តស្មោះដល់ប្រិមិត្តបាទអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនទាំងអស់បាទដែលបានតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់នេះហើយក៏សូមជូនពរឲ្យពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់បាទជួបប្រទេសតែនឹងសេចក្តីសុខនិងភាពរីកចម្រើនគ្រប់ភារកិច្ចហើយក៏សូមជូនពរឲ្យជួបប្រទេសតែនឹងពុទ្ធពរទាំង4ប្រការផងដែរគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណសូមជម្រាបលា